ត្រកូល S series ថ្មីកំពុងតែមានព័ត៌មានលេចឮថា S11 ឬក៏ S11 នឹងត្រូវមានវត្តមានក្នុងដើមឆ្នាំ2020សារព័ត៌មានមួយចំនួនបានបង្ហាញការចាប់អារម្មណ៍ខ្លាំងៗទាក់ទងទៅនឹង Galaxy S11 ហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះនឹងត្រូវលើកឡើងមកនិយាយក្នុងវីដេអូមួយនេះទី1ទាក់ទងទៅនឹងការរចនាប័ទ្មយើងឃើញថា Samsung Galaxy 11 នេះគឺស្រោបដោយកញ្ចក់នៅផ្នែកខាងក្រោយហើយមានភាពរឹងមាំខ្លាំងសម្រាប់ត្រកូលមួយនេះក្បាលឆក់កាន់តែតូចនិងសោកស្ដាយដែលគ្មានរន្ធកាស 3.5 ទៀតឡើយសម្រាប់បន្ទះឈីបវិញយើងឃើញមានស៊េរីថ្មី Snapdragon 865ដែលអាចនឹងជាតួអង្គសំខាន់សម្រាប់ Galaxy S11 នេះហើយបច្ចេកវិទ្យានេះពិតជាសម្រួលប្រព័ន្ធដំណើរការរហូតដល់ Android Pie 10 ចុចឯណោះសម្រាប់ទំហំនិងសមត្ថភាពអេក្រង់វិញព័ត៌មានលេចឮថា Galaxy S11 នឹងបំពាក់អេក្រង់រហូតដល់ 120Hz ស៊េរី AMOLED ហើយ fingerprint sensor នៅពីក្រោមអេក្រង់ដដែលសម្រាប់អង្គចងចាំនិងទំហំផ្ទុកគឺចាប់ផ្ដើមពី RAM 6GB ហើយនិងទំហំផ្ទុក 128GB ហើយគេបានបញ្ជាក់ថាអាចដំឡើងដល់ 8GB សម្រាប់អង្គចងចាំនិងទំហំផ្ទុករហូតដល់ 1TB ចំណុចមួយដ៏សំខាន់សម្រាប់ទូរស័ព្ទ smartphone សពថ្ងៃគឺកាមេរ៉ាហើយកាមេរ៉ាសម្រាប់ Galaxy S11 មួយនេះគឺមានរាងការ៉េដូចអ្នកជិតខាងApple ដែរនេះជារឿងមួយដ៏ល្អសម្រាប់ទូរស័ព្ទសពថ្ងៃដែលមានការផ្ដោតសំខាន់លើកាមេរ៉ាចំពោះស៊េរីទី11របស់ Samsung ត្រូវបានគេរំពឹងថានឹងមានកាមេរ៉ា4គ្រាប់និង108 megapixel ពិសេសមាន laser autofocus ដែលបង្កើតភាពស្និទ្ធស្នាលក្នុងការចាប់យករូបភាពសមត្ថភាព zoom រហូតដល់40ដងសម្រាប់កាមេរ៉ា telephoto ហើយចំណែកឯវីដេអូតាមការទូទាយសមត្ថភាពរបស់វាអាចដំឡើងរហូតដល់ 8K 30 frame ផងដែរសម្រាប់ស៊េរី search បង Galaxy S11 មួយនេះគឺมันមានភាពខុសគ្នារវាង Galaxy S10 នោះឡើយគឺមាន3 model ដូចគ្នាទី1 Galaxy S11 SE ទី2 Galaxy S11 ទី3គឺ Galaxy S11 Plus សម្រាប់ការយល់ឃើញរបស់ខ្ញុំវិញសម្រាប់ត្រកូល S11 បើសិនជាលក្ខណៈរបស់វាពិតជាស្របទៅតាមការទស្សន៍ទាយនេះមែនតម្លៃរបស់វាអាចនឹងចាប់ផ្ដើមក៏ក្បែរ$1000ដែររីឯការចំណាយលើ smartphone មួយនេះខ្ញុំគិតថាពិតជាស័ក្តិសមប៉ុន្តែលុះត្រាតែអ្នកប្រើវាគ្រប់មុខងារនឹងអាចឲ្យយើងទាញយកផលប្រយោជន៍ពីវាដូចជាសមត្ថភាពកាមេរ៉ានិងការធ្វើការច្រើនបានក្នុងពេលតែមួយឬក៏ភាសាអង់គ្លេសហៅថា multitask បន្ថែមពីនេះទៅទៀត S11 អាចប្រើប្រាស់សម្រាប់ប្រចាំថ្ងៃបានយូរដោយថាមពលថ្មក៏បន្ថែមពីលើជំនាន់មុនផងដែរសូមអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានវីដេអូមួយនេះកុំភ្លេច like និង subscribe ដើម្បីទទួលបានព័ត៌មានបន្ថែមជួបគ្នានៅពេលក្រោយ